សេចក្តីទុកយូរអង្វែងឬឆាប់តិចឬច្រើននៅត្រង់ថាយើងសន្សំទុកដាក់ឬក៏លះបង់សេចក្តីសុខតិចឬសុខច្រើននៅត្រង់ថាយើងមើលលោកនេះឃើញយ៉ាងដូចម្តេចតើយើងមើលដោយអវិជ្ជាឬមើលដោយវិបស្សនាមានឬក៏គ្រប់គ្នាសុទ្ធតែដឹងថាមកទទេទៅទទេប៉ុន្តែសត្វលោកជាប់ចំណងកម្មក្នុងពន្ធនាគារនៃវដ្តអវ័យដែលសំខាន់ណាស់នោះគឺត្រង់ដែលយើងបានជួបប្រពុតព្រះអង្គតាមរយៈព្រះធម៌គឺយើងត្រូវអប់រំចិត្ត ឲ្យបានរួចផុតអំពីការវង្វេងនៅក្នុងលោកនេះអរុនសួស្តីទឹកដីព្រះធម៌យើងមិនមែនជាមនុស្សល្អឲ្យល្មមនឹងចិត្តខ្លួនឯងផងសេចក្តីល្អនៅមានច្រើនណាស់ដែលយើងត្រូវបំពេញទាំងដែលយើងក៏នៅជាបុគ្គលមានសេចក្តីប្រមាទទៀតតែការដែលយើងប្រឹងប្រែងធ្វើល្អត្រូវគិតប្រជែងជាមួយនឹងអ្នកដទៃណាគឺត្រូវប្រជែងនឹងចិត្តខ្លួនឯងណាស់វិញទើបជាការប្រសើរ សេចក្តីសុខមិនមែនគិតប្រមាណទៅតាមអ្វីដែលយើងមាននោះឡើយគំនិតយើងចាញ់បោកកិលេសចេះតែគិតថាយើងមានអ្នកនេះឬមានរបស់នោះតែតាមពិតនោះសេចក្តីសុខត្រូវវាស់ប្រមាណអំពីចិត្តខ្លួនឯងតើកំពុងក្តៅក្រហាយរវើរវាយឬកំពុងស្ងប់ត្រជាក់ដោយបានអប់រំចិត្តពានសម្រាប់ឆ្លងកាត់ស្ទឹងឬទន្លេ កាលដែលយើងឆ្លងកាត់ហើយក៏ហើយនឹងឯងគឺមិនអាឡោះអាឡៃឡើយព្រោះយើងមិនបានហួងហែងថាជារបស់យើងផ្ដាច់មុខឯណាយ៉ាងណាមិញលោកនៃជីវិតនេះក៏ដូចឆ្នោះដែរគ្រាន់តែជាការឆ្លងកាត់ប៉ុណ្ណោះឯងប៉ុន្តែយើងឆ្លងទៅណាបើឆ្លងទៅកាន់ទីបំផុតទៅត្រូវឆ្លងកាត់ស្ពាននៃជីវិតដែលមានសិលសីលាំងសេតុមហេសខោសិលជាស្ពានមានសៈធំមានអំណាចខ្លាំង